ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាហើយពុទ្ធបរិស័ទយើងបានជ្រាបពីប្រយោជន៍នៃបំកសាលនឹងកុំឲ្យក្រំដែរយើងយល់ថាជាជំនឿសាសនាអីចឹងទៅបានទៅឋានសួគ៌អីណាណាអត់មានជាក់ស្ដែងអីតែប៉ុណ្ណឹងគឺយើងកុំស្គាល់បន់តែប៉ុណ្ណឹងត្រូវស្គាល់បន់ឲ្យជាក់ស្ដែងត្រង់ដែលថាសត្វលោកគ្រប់គ្នាទាំងអស់ទាំងអ្នកមានអ្នកក្រអ្នកតូចអ្នកធំហ្នឹងដែលកើតទុកតាមផ្លូវចិត្តហ្នឹងព្រោះចិត្តជាអកុសលហើយចិត្តជាអកុសលហ្នឹងមកពីខ្វះបន់ហ្នឹងឯងចិត្តដែលប្រតិជាលោភៈទោសៈមោហៈទិដ្ឋិមានអ្នកកំណាញ់ចណែនអីអីហ្នឹងកើតទុកអីអីហ្នឹងគឺចិត្តជាអកុសលហើយណាទោសៈមូលចិត្តទៅហ្នឹងណាដែលផ្លូវចិត្តនឹងប្រព្រឹត្តទៅជាទុកនឹងភ័យខ្លាចសោកសៅអាឡោះអាឡៃអីហ្នឹងស្ិតតែអកុសលចិត្តតួទុកតោមនោហ្នឹងវានៅក្នុងតោសៈមូលចិត្តវាគ្រាន់តែប្រព្រឹត្តទៅជាការសោកសៅជាការអាឡៃជាការភ័យជាការព្រួយបារម្ភទៅតាមសភាពនៃចិត្តហ្នឹងប៉ុន្តែវាប្រមូលនៅក្នុងតោសៈមូលចិត្តដែលមានចេតសិកធ្វើឲ្យសភាពនៃចិត្តហ្នឹងប្រព្រឹត្តទៅជាអិសាមច្ឆរិយៈទុកតចៈអីចឹងទៅមានការប្រព្រឹត្តទៅក្នុងការភ័យខ្លាចមានការសោកស្ដាយលោះអាឡ័យក្តៅក្រហាយស្ដាយក្រោយក្នុងអំពើដែលខ្លួនបានធ្វើកំឆ្កួងអីនឹងយ៉ាងណាស្បតែនៅក្នុងតោសៈមូលចិត្តជាអកុសលហើយចិត្តនឹងគឺបានដេកថាខ្វះបន់ខ្វះបន់នឹងមិនមែនដូចថាយើងនិយាយអំពីចក្តីសពដែលជាផលវិបាករបស់បន់មិនចង់និយាយពីវិបាកកសពនឹងទេគឺចង់និយាយអំពីចក្តីសពនៅក្នុងមហាកុសលដែលជាតួបន់នឹងតួបំដែលកើតឡើងក្នុងចិត្តពេលណាគឺពេលហ្នឹងគឺជាសពដោយតែពុទ្ធបរិស័ទយើងមានបំគោរពមេត្តាបិតាសบายទៅក្នុងការដែលយើងបានវាយទានដល់ព្រះសង្ឃយើងសบายក្នុងពេលហ្នឹងជើញភៀវបងប្អូនមកក៏ដើម្បីមកធ្វើបំអញ្ចឹងគឺយើងមិនមែនសบายមកមុនទេសំបីតែអស់ប្រាក់ហើយនៅតែសบายទៀតហ្នឹងសบายហ្នឹងឯងដែលជាសบายក្នុងបំមានចិត្តជាអិសរៈក្នុងការឲ្យទានសេចក្តីសពដែលកើតមកពីការឲ្យទៀតហ្នឹងគឺចិត្តមានភាពជាអិសរៈលើសេចក្តីកំណាញ់ដែលអាចចាប់ចែងសំបីតែថាអស់ទ្រព្យសម្បត្តិបណ្ណាបណ្ណាទៅក្នុងបំហ្នឹងគឺថាសុបាយហើយមិនមែនសុបាយតែពេលហ្នឹងទៀតហើយថាអបរៈចេតនាហើយនឹងអបរាបរៈចេតនាចេតនាតាមក្រោយហើយនឹងក្រោយក្រោយទៅទៀតត្រេកអរនៅពេលដែលនឹកឃើញអំពើល្អដែលបានធ្វើហើយអានឹងឯងដែលហៅថាអនវត្តជាសពដែលសពដែលកើតមកពីការងារដែលប្រសិទ្ធាតោដូច្នេះបងប្អូនកូនចៅទាំងអស់ដែលជាអ្នកប្រាថ្នាសេចក្តីសុខហ្នឹងកុំរំលងបន់ណានឹងឯងសំខាន់តែកាលណាយើងរស់នៅមានចិត្តជាសុខគឺសុខហើយសេរីសួស្តីមង្គលអីហ្នឹងមិនបាច់ទៅសុំពីណាទេសុំពីខ្លួនយើងតែហ្មងឲ្យតែអប់រំកាយកម្មល្អវិជ័យកម្មល្អមនោកម្មល្អចិត្តហ្នឹងជាកុសលនឹងឯងគឺជាសុខសុខនឹងឯងគឺជាសេរីសួស្តីតែព្រះអង្គសម្ដែងប្រសងសោតមកក្នុងមង្គលសោតនោះមើលឬក៏ក្នុងសណ្ឋខាត់តាំងសម្ញងកលាំងសពភេតាំងអីអីហ្នឹងពេលណាដែលយើងប្រព្រឹត្តល្អដោយកាយវិការចិត្តហ្នឹងពេលហ្នឹងពេលល្អហើយហ្នឹងហើយជាយាមល្អជាគណៈល្អថ្ងៃខែឆ្នាំល្អមកអំពីសភាពនៃចិត្តនឹងឯងជាបន់ហើយមានសេចក្តីសុខកាលណាបើយើងដឹងថាសេចក្តីសុខវាមានពិតប្រាកដអញ្ចឹងយើងសន្សំទៅសន្សំសេចក្តីសុខហ្នឹងគឺសន្សំបុណ្យឲ្យច្រើនច្រើនទៅទាំងដែលជាតួបុណ្យសម្រាប់ឲ្យមានផលវិបាកជាសុខទៅអនាគតផងទាំងដែលជាឧបនិស្ស័យសម្រាប់ឲ្យបានសម្រាប់អ្នកផលដល់ទីបំផុតទុកផងទាំងដែលមានសេចក្តីសុខក្នុងបច្ចុប្បន្នហ្នឹងស្រាប់ផងនឹងឯងចឹងនាងខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា